ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាដែលមានចំណងជើងថាកញ្ញារស់និយាយបែបនេះក្រោយល្បីរឿងលោកស្រីត្រីដាណាឡាយទំលាយរឿងអ្នកនាងនិងស្វាមីចាជាការពិតណាស់ដែលមានការភ្ញាក់ផ្អើលជាខ្លាំងនៅលើបណ្ដាញសង្គមនៅក្នុងប្រទេសកម្ពុជាបន្ទាប់ពីអ្នកនាងត្រីដាណាដែលជាអ្នកជំនួញល្បីមួយរូបបានទំលាយពីទំនាស់ក្នុងគ្រួសារជាមួយស្វាមីរហូតចង់លែងលះនឹងនៅព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2021នេះអ្នកនាងត្រីដាណាបានធ្វើការឡាយផ្ទាល់បកស្រាយខ្ទេចខ្ទីគ្មានសល់ចាដោយឡាយទៀតសោតច្បាស់ណាស់មានអ្នកគ្រប់គ្រងមិនតិចទេដែលតាមដានរឿងអ្នកនាងនិងស្វាមីដោយឡាយកញ្ញារស់វិញប្រិយមិត្តស្គាល់តាមរយៈក្រដាស10ក្រដាស20នោះបានសាររូបចៃដាណាពលពាកប៉ុន្មានម៉ាត់ថាអត់បានតាមដានទេមីងដាណាព្រោះខ្ញុំរវល់ធ្វើការព្រោះដល់ថ្ងៃបងតុងទីនហើយបើរវល់តែតាមដានមានលុយណាបងតុងទីនចាចាហើយអត្តបទព័រមានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា